បាទសូមគោរពអញ្ជើញបេក្ខជនទាំង3សម្រាប់កម្មវិធីពេញចិត្តរបស់សៀកឡើងមកកាន់វេទិកាបាទអរគុណហើយពួកគាត់ទាំង3មួយរូបនៅតាមជំរុញចេញហើយពីររូបដែលនៅសល់នឹងត្រូវអនុវត្តតាមវិញ្ញាសារបស់យើងដែល ទីចិត្តមនុស្សបាទគឺតេតតងនឹងផ្នែកទី2ហ្នឹងបាទឧទាហរណ៍ថាឥឡូវទីគាត់ដឹងប្រហែលថាបីគាត់ចាប់មកសន្លឹកកន្ទុកហើយគាត់មានមហូរទៀតឲ្យបងចាប់ឧទាហរណ៍ថាឥឡូវបងចាប់បានចាប់និយាយចាំសន្លឹកផ្សេងនេះទៅថាបងចាប់បាន 3 mà sân chỉ dương thay lại được cho vào đói, nè, mi mình nhẹ nè, chẳng sung prang prang mình thèm tiệt, chẳng mong sung bạc cá nữa, ok, chẳng ob ob sato đó, zona, bạn, sum rap on pain ចាបងអូនភេងភេងភេងណាបាទឃើញថាការសម្ដែងបងអូនគឺល្អហើយប៉ុន្តែអ្វីដែលបងអូនខ្វះខាតនោះគឺភាពតេទៀងណាបាទភាពតេទៀងហ្នឹងវាជាប្រតិភពអញ្ចឹងសូមបើសិនជាបងអូនអាចមានឱកាសមកប្រឡងអាសាទៀតសូមបង្កើនជាប្រតិភពនិងភាពតេទៀងនោះបន្ថែមបាទហើយមួយទៀតគឺភាពរហ័សរហួនក្នុងការសម្ដែងហើយនឹងរបៀបសម្ដែងយើងត្រូវរៀបចំមកបានល្អបាទយើងត្រូវគិតថាតើ ទីប្អូនសម្ដែងទីបងនិយាយមុនហ្នឹងគឺផ្នែកលាការអញ្ចឹងណាតែប៉ុតក្បាច់ហ្នឹងយើងលេងបានល្អយើងចង់និយាយថាយើងអាចលេងបានល្អជាងហ្នឹងតែប្អូនគួរតែគិតថាតើយើងគួរធ្វើយ៉ាងម៉េចឲ្យគេមើលទៅកាន់តែអស្ចារ្យការណាប្អូនខ្ទប់អញ្ចឹងគឺបាត់បង់ភាពអស្ចារ្យណាបាទបងបាទអញ្ចឹងមានអ្វីបន្ថែមចាមិនដែរអូនអនចិត្តទេឬក៏អត់អីបងព្រោះខ្ញុំគិតថាការប្រឡងវាតែមានជាប់មានធ្លាក់អញ្ចឹងចាព្រោះទោះខ្ញុំធ
ຄືບະຫະປະຫາຄະນີສະມາສະມາຄະນີຕັ້ງອໍກົມອາອອນສະປົນຈັດອີ່ນະອູນຈາກັມວິທີປຶ້ງຈັດຫຼືອັດໃນແຕ່ຕຕួលຈາປະອູນຈິນິດថ្ងៃក្រោយປະອູນມາដាក់ពាក្យອາດປະລອງບານຕິດແຕ່ຈົ່ງປູຈາຈົ່ງປູປະອູນປີນີ້ໂຕໃບຈະປະອູນຈອບໃນក្នុងສັບດານີ້ກົມກະຄົນນັ້ນອໍຈາໃຫ້ມັນຄໍາປຶ້ງປາຍ ត្រូវតែខំប្រឹងប្រែងរកស្ទីលអ្វីដែលផ្លែកផ្លែកពីនេះទៀតណាហើយជាពិសេសក្នុងការពន្យល់ទៅដល់ចាទស្សនិកជនក៏ដូចជាគណៈកម្មការពេលដែលយើងពន្យល់គេច្បាស់ហើយងាយស្រួលនឹងយើងលេងងាយស្រួលនឹងយល់ហើយប្អូនងាយស្រួលនឹងលេងផងណាដូចមិញយើងប្អូនទី3ធំល្អាតល្អួនបន្តិចចាល្អាតល្អួនក្នុងការពន្យល់ពន្យល់ធ្វើឲ្យមិញយើងខ្ញុំពន្យល់នេះខ្ញុំអត់ច្បាស់ចឹងទៅធ្វើឲ្យទស្សនិកជនក៏និយាយថា ទីខុសហ្នឹងហ្មងគាត់ត្រូវឲ្យគាត់ជាប់ប៉ុន្តែមកដោយថាគាត់ពយល់អត់ច្បាស់ចាបងតែខ្ញុំទៅជាចាស់យកលឹកអាប់ឯណានៅវិញមិនចឹងហ៎ចាតាមពិតទៅបងពយល់អត់ទាន់បានយល់ចឹងណាអូនចាខំប្រឹងប្រែងហាត់ពត់លុតដំក្នុងការពយល់របស់ទៅទស្សនកជនណាចាហើយចំពោះបងប្អូនដែលជាប់បេក្ខជនពីររូបដែលនឹងត្រូវប្រឡងសប្តាហ៍ក្រោយទៀតចាសូមហ្វឹកហាត់វិជាដែល មីស្ទ័រហ្វ្រីដាអុយវិញ្ញាសាចាសូមប្រឹងប្រែងដើម្បីយើងនឹងអាចទទួលបាននៅជ័យលាភីផងដែរចាសសូមបាទអរគុណដូចដែលបានបញ្ជាក់ផងដែរគឺមួយសប្តាហ៍បេក្ខជនមួយរូបនេះត្រូវបានជាមួយចេញអំពីកម្មវិធីរបស់យើងហើយអ្នកដែលនៅសល់សូមហ្វឹកហាត់បន្ថែមហើយជាពិសេសគឺឲ្យលះហាស់ជាងមុនហើយមួយទីគឺត្រូវចំប្រធានបទព្រោះថា
free tại tại đặt chuôi nó bị thiên bớt chế độ sắp đà. Chà hai năm mới ở chụp lại khang là bớt xịt canh lên ban ở ha lớn lúc nè nừng nừng mơ ở cam thiên bao giờ một tay bớt xen chỉ du tứ dứt cột đầu bớt ai bắt bò đò tặng ốc nia mình tha tại đâu mình nè cô tề. Chà thế là sau mọi ở ha hai năm mới tiết cứ mới tiết cứ dương cùng chơi dương op bị lìa du. Chà cái mình hàng trong ban thì dạng play bạn tái rồi vị này thì tôi cứ tạm đạt được chuyện sinh trụ chật. Chà, ông quân đó là cái gì cái nhà Primat bảo máy TV để cầm tro cặp sai để bao nhiêu cái gì chỉ biết xem tạm đó là cầm TV pin chật rồi ở đó hỗ trợ bên to một cầm TV pin chật rồi ở xịt hai cái gì ông quân đó cả ông tham cầm TV pin mình cháu tham cầm TV tặng ông nâng ông quân đó cả bao sản phẩm đặt nick nhóm nâng tập với chào pi hàng Mr Man. Bà ra quân dưới nên chúc nên chị bên to nên không cầm máy TV Mr and Miss Talk Show rồi máy TV nên thấy xấu vì liên mong làm bố đã hỗ trợ mong đào dọc đại dương miền ca cho rùm ông pin đã ra là bấy nên không bắt tay Campuchia. Chào sớm ông quân xong cho mình về.